ុកសានជ័យសុំមកបញ្ចូលទីមួយក៏បន្ថែមបើកីឡាតពាក់លេ6រីយ៉ាហ៊ុននីឈីតាក្រោយត្រាប់ទីកាប់ពួកវិញតែការបើកនឹងសុំការជ័យរីយ៉ារីយ៉ាកន្លែងតាមក្រោយដែររត់មួយរីយ៉ាតែគ្រប់ក្រុមបើមកជើងស្ដាប់ទៅចូល